្រមុខរបស់អង្គការ NATO ថ្មីបានធ្វើដំណើរទស្សនកិច្ចទៅកាន់អ៊ុយក្រែនដើម្បីពិភាក្សាផែនការជ័យជម្នះរបស់លោក Volodymyr Zelensky ប្រមុខអង្គការ NATO ថ្មីលោក Mark Rutte បានធ្វើទស្សនកិច្ចនៅអ៊ុយក្រែនជាលើកដំបូងក្នុងទូនីតិថ្មីរបស់លោកកាលពីថ្ងៃព្រហស្បតិ៍ដើម្បីជួបពិភាក្សាជាមួយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky អំពីសង្គ្រាមនិងផែនការជ័យជម្នះរបស់អ៊ុយក្រែននេះបើយោងទៅតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី3ខែតុលាឆ្នាំ2024ក្នុងជំនួបនោះលោក Rutte បានបញ្ជាក់ជាថ្មីអំពីការបដិញ្ញាចិត្តរបស់អង្គការ NATO ក្នុងការគាំទ្រអ៊ុយក្រែននិងបាននិយាយថាអ៊ុយក្រែនកាន់តែខិតជិតទៅរកការចូលជាសមាជិករបស់អង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងមួយនេះជាមួយគ្នាផងដែរលោក Zelensky បានស្នើទៅឲ្យសម្ព័ន្ធមិត្តអ៊ុយក្រែនជួយបាញ់ទម្លាក់មីស៊ីលនិងយន្តហោះដ្រូនគ្មានមនុស្សបើករបស់អ៊ីរ៉ង់ដែលរុស្ស៊ីប្រើប្រាស់ក្នុងការវាយប្រហារអ៊ុយក្រែនលោកក៏បានអំពាវនាវឲ្យសម្ព័ន្ធមិត្តអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធដែលពួកគេផ្ដល់ដើម្បីវាយប្រហារគោលដៅក្នុងទឹកដីរុស្ស៊ីដើម្បីរំខានដល់ប្រព័ន្ធភ័ស្តុភារនិងខ្សែសង្វាក់បញ្ជាការរបស់រុស្ស៊ីផងដែរទោះជាយ៉ាងណាក៏ដោយសម្ព័ន្ធមិត្តអ៊ុយក្រែននៅតែប្រយ័ត្នប្រយែងចំពោះការឆ្លើយតបរបស់រុស្ស៊ីហើយមិនទាន់សម្រេចចិត្តអនុញ្ញាតឲ្យអ៊ុយក្រែនវាយប្រហារគោលដៅជ្រៅជ្រៅក្នុងប្រទេសរុស្ស៊ីនៅឡើយទេលោក Rutte ដែលធ្លាប់បម្រើការជានាយករដ្ឋមន្ត្រីហូឡង់ត្រូវបានគេស្គាល់ថាជាអ្នកគាំទ្រដ៏រឹងមាំរបស់អ៊ុយក្រែននិងបានយល់ព្រមផ្ទេរយន្តហោះចម្បាំង F-16 ទៅឲ្យអ៊ុយក្រែនការទស្សនកិច្ចរបស់លោកនៅអ៊ុយក្រែនបានបង្ហាញអំពីការបដិញ្ញាចិត្តរបស់អង្គការ NATO ក្នុងការគាំទ្រអ៊ុយក្រែននិងជំរុញក្នុងដំណើរចូលជាសមាជិករបស់ប្រទេសមួយនេះកងទ័ពរុស្ស៊ីបានវាយប្រហារទៅលើអ៊ុយក្រែនដោយប្រើប្រាស់ដ្រូនទ្រង់ទ្រាយធំបំផ្លាញអគារច្រើនកងកម្លាំងរុស្ស៊ីបានបើកការវាយប្រហារដោយជនហោះដ្រូនទ្រង់ទ្រាយធំមួយនៅពេញមួយយប់នៅចំនួនលើតំបន់ចំនួន15នៃប្រទេសអ៊ុយក្រែនដែលបណ្ដាលឲ្យខូចខាតអគារពាណិជ្ជកម្មនិងលំនៅឋានជាច្រើនខណៈដែលមិនទាន់មានរបាយការណ៍ភ្លាមៗអំពីជនរងគ្រោះនៅឡើយទេនេះបើយោងទៅតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី3ខែតុលាឆ្នាំ2024ម្សិលមិញនេះកងទ័ពអាកាសអ៊ុយក្រែនបានអះអាងថាខ្លួនបានបាញ់ទម្លាក់ដ្រូនដែលគ្មានមនុស្សបើចំនួន78គ្រឿងក្នុងចំណោម105គ្រឿងនៅរដ្ឋធានីគៀវកងកម្លាំងអ៊ុយក្រែនបានបាញ់ទម្លាក់យន្តហោះដ្រូនគ្មានមនុស្សបើប្រហែល15គ្រឿងកំទេចកំទីយន្តហោះដ្រូនទាំងនោះបានធ្លាក់នៅក្នុងសង្កាត់ Desnetsky ប៉ុន្តែមិនបានបង្កអគ្គីភ័យនោះទេទោះបីជាយ៉ាងណាក៏ដោយការវាយប្រហារនេះបានបង្កឲ្យមានអគ្គីភ័យនៅក្នុងស្រុកចំនួន3ផ្សេងទៀតនៃតំបន់គៀវបើជឿទៅតាមប្រភពដដែលនេះនៅតំបន់អូដេសាភាគខាងត្បូងការវាយប្រហារនេះបានបំផ្លាញបណ្ដាញធម្មពលអគ្គិសនីដែលបណ្ដាលឲ្យប្រជាជនប្រមាណ 3,000 នាក់គ្មានអគ្គិសនីប្រើប្រាស់នៅតំបន់ពលតាវ៉ាភាគកណ្ដាលយន្តហោះដ្រូនរបស់រុស្ស៊ីបានបំផ្លាញអគារពាណិជ្ជកម្មចំនួន6និងសាលាមត្តេយ្យ1ការវាយប្រហារនេះក៏បានកើតឡើងនៅតំបន់គីរូវ៉ាលរ៉េតស៍និងតំបន់ឆេកាស៊ីផងដែរលោកចូបៃដិនបានលើកឡើងថាសហរដ្ឋអាមេរិកមិនគាំទ្រឲ្យអ៊ីស្រាអែលវាយប្រហារទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់នោះទេប្រធានាធិបតីសហរដ្ឋអាមេរិកលោកចូបៃដិនបាននិយាយកាលពីថ្ងៃពុធថាលោកមិនគាំទ្រឡើយចំពោះការវាយប្រហារណាមួយទៅលើទីតាំងនុយក្លេអ៊ែរអ៊ីរ៉ង់ជាការឆ្លើយតបទៅនឹងការវាយប្រហារដោយមីស៊ីលមកលើអ៊ីស្រាអែលហើយជំរុញឲ្យអ៊ីស្រាអែលធ្វើសកម្មភាពលក្ខណៈសមស្របនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី3ខែតុលាឆ្នាំ2024
លោកជូបៃដិនបានគូបញ្ជាក់ថាយើងនឹងពិភាក្សាជាមួយអ៊ីស្រាអែលនៅអ្វីដែលពួកគេត្រូវធ្វើពួកយើងដែលមានប្រទេស G7 យល់ស្របគ្នាថាអ៊ីស្រាអែលមានសិទ្ធិឆ្លើយតបប៉ុន្តែគូឆ្លើយតបតាមបែបសមមាត្រនៅពេលដែលត្រូវបានសួរថាតើលោកនឹងគាំទ្រអ៊ីស្រាអែលចំពោះការវិប្រហារទីតាំងនុយក្លេអ៊ីអ៊ីរ៉ង់ដោយដែលបានគម្រាមកំហែងជាយូរមកហើយនោះលោកបៃដិនបានឆ្លើយប្រាប់ថាចម្លើយនោះគឺអាមេរិកមិនគាំទ្រនោះទេតាមពិតទៅលោក Biden នឹងមានការដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើអ៊ីរ៉ង់ហើយលោកនឹងជជែកអំពីបញ្ហានេះជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Netanyahu ក្នុងពេលឆាប់ៗសូមបញ្ជាក់ផ្នែកថាការបញ្ជាក់របស់លោក Biden ធ្វើឡើងនៅមួយថ្ងៃបន្ទាប់ពីអ៊ីរ៉ង់បានបាញ់មីស៊ីលចំនួន180គ្រាប់មកលើអ៊ីស្រាអែលខណៈដែលលោក Netanyahu វិញបានប្រញាប់ថាអ៊ីស្រាអែលនឹងសងសឹកឲ្យសមស្របទៅនឹងការខូចខាតរបស់អ៊ីស្រាអែលអ៊ីរ៉ង់បានធ្វើការថ្កោលទោសសេចក្តីថ្លែងការណ៍របស់ក្រុមប្រទេស G7 ថាមានការលំអៀងនិងគ្មានការទទួលខុសត្រូវប្រទេសអ៊ីរ៉ង់បានចរន្តចោលការថ្កោលទោសរបស់ក្រុមប្រទេស G7 ចំពោះការវិប្រហារដោយមីស៊ីលរបស់ខ្លួនលើទឹកដីអ៊ីស្រាអែលដែលបានចាត់ទុកថាមានភាពលំអៀងនិងគ្មានការទទួលខុសត្រូវនេះបើយោងទៅតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី3ខែតុលាឆ្នាំ2024ម្សិលមិញនេះអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់លោកអ៊ីស្ម៉ាអ៊ីលបាគីបាននិយាយថាប្រទេស G7 ជាពិសេសសហរដ្ឋអាមេរិកគឺជាអ្នកទទួលខុសត្រូវចំពោះអសន្តិសុខនិងអស្ថិរភាពនៅមជ្ឈមបូព៌ាដោយសារតែការផ្គត់ផ្គង់អាវុធនិងការគាំទ្រផ្នែកហិរញ្ញវត្ថុនិងនយោបាយរបស់ពួកគេការថ្លែងនេះធ្វើឡើងបន្ទាប់ពីអ៊ីរ៉ង់បានបាញ់មីស៊ីល180គ្រាប់ទៅកាន់ប្រទេសអ៊ីស្រាអែលកាលពីថ្ងៃអង្គារដើមសប្តាហ៍កន្លងទៅជាការសងសឹកចំពោះការសម្លាប់មេដឹកនាំក្រុមសកម្មប្រយុទ្ធហេស៊ូបឡានិងការឈ្លានពាននៅកាហ្សានិងលីបង់អ៊ីរ៉ង់ក៏បានកោះហៅឯកអគ្គរដ្ឋទូតអាល្លឺម៉ង់និងអូទ្រីសបន្ទាប់ពីប្រទេសទាំងពីរបានកោះហៅតំណាងរបស់អ៊ីរ៉ង់ដើម្បីថ្កោលទោសការវាយប្រហារដោយមីស៊ីលអ៊ីរ៉ង់បានអះអាងថាប្រសិនបើនៅប្រទេសអឺរ៉ុបបានចាត់វិធានការទាន់ពេលវេលាដើម្បីផ្តាច់ជំនួយដល់អ៊ីស្រាអែលនោះវានឹងកាត់បន្ថយអំពើហិង្សានិងការស្លាប់នៅក្នុងតំបន់អ៊ីរ៉ង់បានចោទប្រកាន់អ៊ីស្រាអែលថាបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍និងបង្កឲ្យមានសោកនាដកម្មនៅមជ្ឈមបូព៌ាក្រុមប្រទេស G7 បានបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងអំពីវិបត្តិនៅមជ្ឈមបូព៌ាប៉ុន្តែបាននិយាយថាដំណោះស្រាយការទូតនៅតែអាចដំណើរការបានទោះជាយ៉ាងណាក៏ដោយអ៊ីរ៉ង់បានចានចោលសេចក្តីថ្លែងការណ៍នេះដោយចាត់ទុកថាវាគឺជាការដែលមានភាពលំអៀងនិងមិនទទួលខុសត្រូវអ៊ីរ៉ង់បានប្រកាសថាខ្លួនមិនខ្លាចសង្គ្រាមនោះទេខណៈដែលយោធាជាន់ខ្ពស់របស់ខ្លួនមួយរូបបានបាត់បង់ជីវិតនៅប្រទេសលីបង់មន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអ៊ីរ៉ង់ដែលជាអ្នកគាំទ្រចលនាបស្ចិមប្រទេសរបស់កងកម្លាំងហេសូបឡាបានប្រាប់សន្និសីទសារព័ត៌មានប្រចាំសប្តាហ៍ថាខ្លួនមិនខ្លាចសង្គ្រាមទេបើទោះបីជាខ្លួនមិនស្វែងរកសង្គ្រាមនោះទេថ្លែងនៅក្នុងសន្និសីទសារព័ត៌មានប្រចាំសប្តាហ៍នៅថ្ងៃច័ន្ទនេះលោក Nazer Kanani អ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់បាននិយាយដោយសម្ដៅទៅលើការបាត់បង់ការអត់ធ្មត់ខណៈដែលមន្ត្រីយោធាជាន់ខ្ពស់របស់ខ្លួននោះគឺឧត្តមសេនីយ៍ទូ Abbas Nilfo Rusen ដែលបម្រើការងារជាអ្នកប្រឹក្សាយោធាដល់កងកម្លាំងហេស៊ូបឡាត្រូវបានសម្លាប់ដោយការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលការវាយប្រហាររបស់អ៊ីស្រាអែលលើទីក្រុងបេរុតកាលពីថ្ងៃសុក្របានសម្លាប់មេដឹកនាំក្រុមហេស៊ូបឡាលោក Zayed Hassan Nasrallah ដែលមានការបារម្ភថាសង្គ្រាមនៅតំបន់មជ្ឈមបូព៌ាអាចរីករាលដាលកាន់តែខ្លាំងដោយសារតែការទាញអ៊ីរ៉ង់និងសហរដ្ឋអាមេរិកឲ្យចូលក្នុងសង្គ្រាមដែលកំពុងតែរីករាលដាលមួយនេះ
កដូស្រង់របស់ទីភ្នាក់ងារសារព័ត៌មាន Reuters លោកកានានីបានប្រាប់ថាយើងឈរយ៉ាងរឹងមាំហើយយើងនឹងធ្វើសកម្មភាពរបៀបមួយដែលសោកស្ដាយសម្រាប់ស្ត្រីអ៊ីរ៉ង់មិនចង់ស្វែងរកសង្គ្រាមនោះទេប៉ុន្តែអ៊ីរ៉ង់ក៏មិនខ្លាចសង្គ្រាមនោះដែរលោកកានានីបាននិយាយថាអ៊ីរ៉ង់កំពុងតាមដានយ៉ាងដិតដល់ទៅលើបញ្ហាជាមួយនឹងអាញាតូលីបងដោយសម្ដៅទៅលើការវាយប្រហារដែលបានសម្លាប់លោកណាសរ៉ាឡាស់និងលោកនីហ្វូរូសាន់